សម្ដេចឯកឧត្តមលោកជំទាវលោកស្រីគណៈអធិបតីភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិជាទីគោរពនិងជាទីមេត្រីនេះគឺជាពិធីដង្ហែទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជាអមដោយកុមារ64នាក់តំណាងគ្រប់ជនជាតិអត្ថន័យនៃកុមារទាំង64នាក់ដង្ហែទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជានេះសំដៅលើរយៈពេល64ឆ្នាំដែលកម្ពុជារងចាំក្នុងការធ្វើម្ចាស់ផ្ទះនៃការប្រកួតកីឡាអាស៊ីអាគ្នេយ៍លើកទី32បង្កើតជាប្រវត្តិសាស្ត្រដ៏អស្ចារ្យសម្រាប់ប្រទេសកម្ពុជាកាន់តែមានកិត្តិស័ព្ទល្បីល្បាញ The meaning of the 64 children parading Cambodia's flag refers to the 64 years of Cambodia expecting to be the host of the 32nd Southeast Asian Games, creating a memorable history for the Kingdom of Cambodia to be recognized by the world. សម្ដេចឯកឧត្តមលោកជំទាវលោកស្រីគណៈអធិបតីភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិជាទីគោរពយើងខ្ញុំសូមគោរពអញ្ជើញក្រោកឈរឡើងគោរពទង់ជាតិនៃព្រះរាជាណាចក្រកម្ពុជា Ladies and gentlemen, please rise for the national anthem of the Kingdom of Cambodia.លោកស្រីប្រិយមិត្តជាទីគោរពនិងជាទីមេត្រីជាបន្តទៅទៀតនេះសូមរីករាយទស្សនាមហាទស្សនីយភាពសិល្បៈដំណើរជាតិកម្ពុជា Ladies and gentlemen, please enjoy the performance, the National March of Cambodia. សម័យកាលដ៏យូរលង់នៅលើទឹកដីដ៏ចំណាស់មួយនេះមានតែមហាសមុទ្រដ៏ធំធេងល្វឹងល្វើយដីគោកតូចមួយបានលេចចេញពីផ្ទៃទឹកសមុទ្រនិងធ្លាប់មួយដើមបានដុះឡើងទឹកសមុទ្របានស្រករីងបន្តិចម្ដងធ្វើឲ្យដីគោករីកធំឡើងរហូតក្លាយជាកោះមួយហៅថាកោះគោកធ្លកនាងនាគបុត្រីស្ដេចភូជង្គនាគដែលមកកំសាន្តលើកោះនោះបានជួបព្រះថោងនិងទទួលយកធ្វើជាស្វាមីអំណេះតមកនាងនាគនិងព្រះថោងដែលជាបុព្វការីជននៃជនជាតិខ្មែរព្រមទាំងកូនចៅបានរស់នៅលើដីគោកប្រកបដោយជីជាតិដែលមានឈ្មោះថានគរគោកធ្លកA long time ago, in the ancient land, there was only a vast ocean. A small land emerged from the surface of the sea, and a cloak tree, Parinary nemesis, arose. As the sea receded, the mainland expanded until it became an island known as Cloak Island. Ning Niek, daughter of the king of the Nagas, coming to visit the island, met Bretaung and accepted him to be her husband. Thereafter, Ning Niek and Bretaung, the ancestors of Khmer people and their offspring, have lived on this fertile mainland called the Cloak Land.